ស្វិតដាំបាយដាំទឹកមើលឯងមកម៉ានហើយនេះអត់ដាំបាយដាំទឹកសោះ ហ៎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  ទេអានេះយូរយូរទៅដូចឈួតយ៉ាងម៉េចទេវ៉ៃឲ្យវាដាំបាយមិនបានទៅយកអង្គទៅចាក់ក្រៅឆ្នាំងវិញទេបាក់អាខ្ជិលដាំបាយអានប្រាប់អញនឹងឆ្ងល់ហ៎ អាអាអា ហើយវាកែច្នៃស្អីទៀតហើយនេះអូអានេះបើមិនថ្មីវាមិនអស់ចិត្តមែនណាថ្មីរហូតហ្មងអានេះ អាអាអា ហើយចុះអាចចាំមកកាត់ដបទៅអីអញឆ្ងល់ដែរអាមិនចាក់ឲ្យចំកណ្ដាលឆ្នាំងភើងចានដែកហ្នឹងមកអូយអាអាណោះ អាគ្រីង យីសិតតែគ្រីងទៀតណា ហឹមអញទ្រាំបានស៊ីបាយវាដាច់ពោះឡាប់បណ្ដោយណាអានេះណាអូលើក្រោយឈប់ប្រើអាដាំខ្លួនឯង អូ